ំស្ដីពីផែនការចុះបញ្ជីដីធ្លីឆ្នាំ2024តំបន់បឹងទន្លេសាបជំហានទី1កិច្ចប្រជុំស្ដីពីផែនការចុះបញ្ជីដីធ្លីឆ្នាំ2024តំបន់បឹងទន្លេសាបជំហានទី1ត្រូវបានធ្វើឡើងនាថ្ងៃទី15ខែកុម្ភៈឆ្នាំ2024ក្រោមអធិបតីភាពលោកសាន់យូអភិបាលរងខេត្តនិងលោកលីសុភាប្រធានមន្ទីរដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តលោកលីសុភាបានមានប្រសាសន៍ឲ្យដឹងថាកិច្ចប្រជុំគឺអនុវត្តស្របតាមផែនការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការពន្លឿនចុះបញ្ជីដីធ្លីជូនប្រជាពលរដ្ឋដើម្បីឆ្លើយតបទៅនឹងផែនការនេះមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តបានរៀបចំក្រុមការងារចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធក្នុងជំហានទី1ដោយបានបែងចែកក្រុមការងារចំនួន10ក្រុមដើម្បីចុះទៅតាមបណ្ដាក្រុងស្រុកគូលដៅក្នុងភូមិសាស្ត្រទឹកដីខេត្តកំពង់ឆ្នាំងលោកបានបញ្ជាក់ទៀតថាកិច្ចប្រជុំថ្ងៃនេះនឹងធ្វើការពិភាក្សាទៅលើបញ្ហាប្រឈមនិងដំណោះស្រាយដើម្បីធ្វើយ៉ាងណាឲ្យការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធនេះធានាបាននូវភាពត្រឹមត្រូវនិងច្បាស់លាស់និងលឿនជូនប្រជាពលរដ្ឋមានប្រសាសន៍នៅក្នុងឱកាសនោះលោកសាន់យូអភិបាលរងខេត្តកំពង់ឆ្នាំងបានកោតសរសើរដល់ក្រុមការងារចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធដែលពេលកន្លងមកបានយកចិត្តទុកដាក់អនុវត្តបំពេញការងារភារកិច្ចនិងបានចេញបានកម្មសិទ្ធិជូនប្រជាពលរដ្ឋជាបន្តបន្ទាប់ឯកឧត្តមបានបញ្ជាក់ទៀតថាការចុះបញ្ជីដីធ្លីដែលមានលក្ខណៈជាប្រព័ន្ធដែលបានរៀបចំឡើងជំហានទី1សម្រាប់ឆ្នាំ2024នេះគឺជាយន្តការរបស់រដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការគិតគូរដល់ប្រជាពលរដ្ឋក្នុងការផ្ដល់ជូនបានកម្មសិទ្ធិដល់ប្រជាពលរដ្ឋឲ្យមានសិទ្ធិកាន់កាប់លើការគ្រប់គ្រងដីធ្លីជាកម្មសិទ្ធិផ្ទាល់ស្របតាមច្បាប់